ពីបិចេងវិដានតំណែងតំណងជាដំណរេតាមរយៈលេខទូរស័ព្ទ0868118118វិដានរសជាតិពីធម្មជាតិសូមអរគុណចំពោះហាលោកផ្កាបុផាករីដែលបានឧបត្ថម្ភជាការស្រស់សម្រាប់កម្មវិធីសមាគមជុំមិត្តចាពួកបុផាករីមានរៀបចំការស្រស់សម្រាប់កម្មវិធីអាពាហ៍ពិពាហ៍ជប់លៀងឬក៏ខួបកំណើតហើយក៏មានកាដូអនុស្សាវរីយ៍សម្រាប់កូនកំលោះនិងកូនក្រមុំទទួលភ្ញៀវក្នុងថ្ងៃអាពាហ៍ពិពាហ៍ដែលមានទីតាំងស្ថិតនៅជាប់ភូមិភូមិឋានសង់លីសេទូរស័ព្ទលេខ02 85 55 56បន្តជម្រាបជូនលោកអ្នកអំពីព្រឹត្តិការណ៍នៅក្នុងថ្ងៃទី3នៃកម្មវិធីអង្គរសង្គ្រាមនៅពេលដែលសម្ដែងការដង្ហែប្របាទជ័យរមន្ទី7បងប្អូនឆ្ងល់ហើយថានឹងមានអ្វីកើតឡើងព្រោះនៅក្នុងកម្មវិធីផ្សាយផ្ទាល់យើងបានកាត់ដើម្បីកុំឲ្យបងប្អូនមានការភ្ញាក់ផ្អើលចា៎បាទថ្ងៃនេះកញ្ញាសូរីដាបាទខ្លាំងជាងគេខ្ញុំបានឮមតិមួយចំនួនពីសំបីតែក្រុមពិធីករយើងមួយចំនួនមិត្តភ័ក្ដិយើងណានៅក្នុងថ្ងៃទទួលបាយ័នដូចជាបងប្អូនប្រជាពលរដ្ឋនិងមិត្តសិល្បៈក៏យើងខ្លះក៏ថាពេលដែលសូរីដាចាប់ដើមក្រុមសិល្បៈពាក់មិនតាន់ឡើងឆាកមិនជាមានមើលទៅមិនថាដូចជាផ្លាស់ប្ដូរទេប៉ុន្តែពេលដែលគាត់ឡើងឆាកទឹកមុខគាត់ហើយនឹងមើលទៅមិនមែនចេញជាដួងសូរីដាទេតាមពិតភាគច្រើនដែលគាត់និយាយនោះគឺក្រៅពីមានបញ្ហាហើយចា៎មានន័យថានៅក្នុងថ្ងៃនេះជម្រាបជូនបងប្អូនថានៅពេលដែលចាប់កម្មវិធីបាញ់កំជ្រួចពេលដែលបាញ់កំជ្រួចនឹងគឺមានបញ្ហាអាក់ស៊ីដង់កំជ្រួចនឹងតិចគឺបានទៅលើហើយនៅសល់ធ្លាក់មកនៅលើឆាកនឹងគឺឆេះឆាកនៅលើព្រំយើងនឹងម្ដុំប៉ុណ្ណេះហើយក៏ខ្ទាតត្រូវកញ្ញាសូរីដាខ្ទាតចំនាងខ្ញុំនាងខ្ញុំឥឡោះទៅត្រូវកឹមលីសាបាទចាកឹមលីសាដូចជាឆេះសពុតដែរចាតែនាងខ្ញុំសពុតអត់ឆេះទេតើសារថាសម្លៀកបំពាក់ដែលយើងក្រងហ្នឹងគឺអត់ឆេះហ្មងសុខចិត្តជោគតមណាចាប៉ុន្តែសភាពនៅពេលដែលមើលទៅបើកសាច់ជើងនាងខ្ញុំមើលថ្ងៃហ្នឹងគឺដូចអលួយអញ្ចឹងបាទបាទខ្ញុំស្មានតែខ្លាំងណាខ្លាចតែជាពងទឹកដល់ប៉ុណ្ណេះខ្ញុំភ័យណាមិនដឹងថាជាជាប់មកមើលឃើញដបងដបងចាកាប់ទៅសម្រាប់នាងខ្ញុំប្រហែលជាទស្សនិកជនឬក៏អ្នកទាំងអស់គ្នាដឹងហើយនាងខ្ញុំមិនដែលក្រងសោះជាលើកដំបូងហើយក៏មិនដឹងថាព្រោះថ្ងៃកម្មវិធី3ថ្ងៃហ្នឹងគឺជាកម្មវិធីឥតព្រៀងទុកទាំងអស់អញ្ចឹងគ្រាន់តែបងចន់ច័ន្ទប្រាប់ថាស្រូវឯងត្រូវក្រងដើរជាមួយបងសវណ្ណមករាតែប៉ុណ្ណឹងខ្ញុំក៏ភ័យរហូតខ្ញុំសួរថាខ្ញុំត្រូវធ្វើម៉េចអីម៉េចហើយពាក់ព័ន្ធទៅនឹងដូចថាអ្វីដែលជាលក្ខណៈរបាំប្រពៃណីរបាំបុរាណខ្មែរនេះខ្ញុំនិយាយចំអត់មានចំណេះដឹងខាងនឹងទេអាចយើងធ្លាប់ធ្វើការប៉ុន្តែមិនសូវជាចេះដឹងខាងរឿងហ្នឹងហើយនាងខ្ញុំទើបតែមានបញ្ហាហ្នឹងទៅបើកមើលសភៅបរទេសខ្លះសភៅខ្មែរយើងខ្លះដែលគាត់សរសេរអំពីប្រវត្តិរបស់ជ័យមន្តី7ហើយនឹងអន្តរទេវីហើយនឹងជ័យរាជទេវីហ្នឹងបានដឹងថាជ័យរាជទេវីគឺជាអគ្គមហាសេនាដែលប្របាទជ័យមន្តី7ស្រឡាញ់បំផុតហើយជាអគ្គមហាសេនាដើមបានហើយក៏ជាអគ្គមហាសេនាដែលស្លាប់នៅលើព្រះហស្តព្រះអង្គដោយសារតែគាត់បូជានៅអ្វីដែលជាភាពធម៌ឬក៏ដូចថាឧទ្ទិសអ្វីដែលជាការស្មោះត្រង់របស់គាត់កម្លាំងចិត្តរបស់គាត់ដើម្បីឲ្យស្វាមីនឹងទទួលបានជ័យជំនះនឹងពេលជ័យចម្បាំងអញ្ចឹងរាល់ឯកសារទាំងអស់ដែលសរសេរនៅលើប្រវត្តិខ្មែរយើងនៅលើប្រាសាទហ្នឹងគឺព្រះនាងឥន្ទ្រទេវីជាអ្នកសរសេរព្រោះព្រះនាងឥន្ទ្រទេវីគឺជាបងស្រីហើយក៏ជាគេហៅថាសាស្ត្រាចារ្យស្ត្រីខ្មែរដំបូងគេបង្អស់ដែលបង្រៀនប្រជាជនឬក៏ស្ត្រីខ្មែរយើងនឹងឲ្យចេះអក្សរអញ្ចឹងឃើញថានៅជំនាន់នោះនាងខ្ញុំមើលសភៅទៅឃើញថាគេគោរពប្រតិបត្តិគាត់ណាជ័យថាទេវីនឹងឲ្យគាត់ជាស្ត្រីមេផ្ទះតែប៉ាកែគាត់អត់ប៉ាកែអក្សរទេប៉ុន្តែគាត់ប៉ាកែខាងមេផ្ទះហើយនឹងបុណ្យសិលទានហើយសូម្បីតែអ្វីដែលជាស្វាមីគឺគាត់ប្រតិបត្តិទាំងអស់ដូចជានាងខ្ញុំមើលទៅថាដូចសូម្បីតែព្រះស្ងោយអីគឺគាត់ធ្វើដោយផ្ទាល់ប្រហោះរបស់គាត់គាត់អត់ឲ្យអ្នកណាគេធ្វើឯមីនុំមីនាងអត់ឲ្យធ្វើឯអញ្ចឹងបានន័យថានៅពេលដែលនាងខ្ញុំក្រងនៅសម្លៀកបំពាក់ហ្នឹងគឺមានអារម្មណ៍ថាវាខុសឆ្គងបាទដោយសារអីបាននិយាយពីកិត្តិស័ព្ទក្នុងជំនាន់ហ្នឹងគាត់ខ្លាំងមែនតើបន្ទាប់ពីគាត់សកុតបានព្រះនាងអន្តរទេវីខ្លាំងបន្តអញ្ចឹងបើសិនជាយើងធ្វើអីខុសតបជំនាន់ហ្នឹងគេថាបើសិនយើងខុសគេកាត់កោស្ដាប់ចាស់ចាអញ្ចឹងនាងខ្ញុំអ្វីដែលនាងខ្ញុំខុសតោះនាងខ្ញុំគិតថានៅពេលដែលនាងខ្ញុំក្រងនៅសម្លៀកបំពាក់នេះនាងខ្ញុំទី1ធម្មតានាងខ្ញុំអត់ចូលចិត្តផាត់មុខក្រាស់
ผัดมุกกระเฮนยำเลนใส่แล้วถ้าผัดมุกโดยละข้าวยังยำจ้าจ้าแต่ยี่จังนะปีพุ่งนี้ขึ้นมาจะจัดด่าหอมในเชิญจะจัดกูไอจังนะปั้นตาเนี่ยได้ผัดมุกไอขยำกึ่งหน่อยนั่งกอดท่าได้ไปได้กอดตีนมาผัดมุกไอขยำกอดเมียร้อนมากกอดปลื้มกับบ้านได้ไปได้กอดส้มจะกอดผัดได้ให้กอดได้ผัดมุกนั่งไงแต่กอดผัดไงนั่งกอดท่าพลายปีเศษนั่งมวยมวยเตี้ยนั่งไปได้โครงสะโครงไอ้หายให้นิ่งขยำกับบ้านเลือดใดส้มเลือดใดสมเปรย์บ้านในไทยยังอดบ้านอุตุจะอดบ้านอุทุกอดบ้านอุทุกนั่งนิ่งขยำสมเปรย์ละหดให้ส้มไปแต่มุนล้างช้านิ่งขยำสมเปรย์ช้านิ่งขยำสมเปรย์กามจะด่าเปรย์กามจะด่าละหดหลังนี้โกกัดไพ่ก็ท้าไม่จะมาผูกกัดเนื้อโชว์เลยนั่งอ่ะบรรทายยังเคยทางการสมได้ยังอดคอยอดคอยยังมาคอยนะจงคอยหนึ่งติดจ้าจงคอยนี่ก็การล้างดอยใจตอนให้จับกรรมไปทีเดียวไอ้ในซอลสนามที่คุณยาโซริดาสมบองกรรมราช่วยจับไอ้กอดนี่คือเตยจำเปิดเพลย์บอกกอดสมตุ๊บบองโอ้ยนิ่งยำนิ่งยำจะมีท่านี่เคยนี่คือเสียงเหม็นเต้นบรรทายบาสันจะเคยรุกเพียบได้นิโก้กอดถอดปะฮะบ่าคือเคยท่าโดนลุยสบายคือเตยเจอระลุยเตยเจอจามคือถ้าใครถ้าเป็นเตยคลังเตยจามจวมตัวมันจังงั้นนะเดี๋ยวให้มันเนี้ยก็สู้ขยมท่าอัดเชื่อไอ้โซนิ่งขยมสมอยู่ท่านิ่งขยมอัดใส่ใจตัวแม่อัดชื่อแม่ไงนึงเวียเมียรำท่าอัดเมียนชื่อไอ้ตึงฮะโดยกิดยืนความได้ให้เทียบปัดไปอัดชื่อแม่ก่อนนะฮะเวียเคยชนะไม่ดับเปย์ปลอมล้างนิ่งขยมกับบ้านสเปย์ให้สมเข้ามาแล้วโตได้ในเปย์นั่งงั้นนะท่าบัสเซียเรายังเมียนสมได้ขยมเมียนนิ่งขยมตัวสกอตถ้าไงนั่งสมไปแต่หมดสอนิ่งขยมก็มีเนี่ยเลนจราเลนจราให้มวยเตี้ยนไปได้ยมกุยทอดชุมคณียมกรงชดอับสราปัญญานิ่งขยมกุยโขมปุยยังกุยเลือดจ้าจ้าจังมันหายเยอะนั่งอัศร์ดังหายคลุนเยอะนั่งจีเนี่ยนะจ้าอาจุ่มเดียบจุนท่าอันนี้คือจีเรื่องมวยได้การล้างในท้องไทยนุ๊กเป็นแต่ตกเอาจุ่มเนื้ออย่างนั้นตกไอ้ปองปนกอดจิกาวินิชัยเด็กคนไหนก่อนนะท่านี่ไว้เดี๋ยวยังจุ๊บไอ้ด้วยแต่จุ่มเดียบจุนจังท่าสำหรับศิลปะทางนิตการนี้ระบำโบราณคือกรบนะจุ่มเนื้อสมิงเปียหนึ่งเครื่องอลังการได้เปียในเลือดคลุ้นโปรดดำนางเอาบบเปียบาราจุ่มนอนมุนบัดให้ในนิ่งกัญญาโสเรดานั่นคืออัดบานอัดถูกตีมุ้ยอัดปีเทียนบาดคืออัดบ้านจับอารมณ์ให้ยึงปะให้ถุงเลนเฉยนี่คือตัวสควอชนี่จนจังนะกดดังตัวไปจีมันบ้านทุกจบไปอย่างนั้นคือจีสมทุกมาอ่อยแบบบอกขยมมันหนึ่งขยมสับดามเสียหรือก็มันหนึ่งจับดามเพื่อซักอุปกรณ์หนึ่งซ้อมเพลย์แต่งอ่ะเนี่ยครูเนี่ยครูได้กดจีศาสตราจารย์ในขนมมันตีปะปะทอนในวิชาศิลปะกวางเรียบจำจีพนายจีพนายมีนดิทาบกหลักยืนคลาสเมนคลาสกดเคยดิทาโมดสะพลายเคยกับพลายกดใจเลิกเลยยมหามองยมกาเปลี่ยนแต่ได้จะทำกลมปังอัดบางในเพราะซ้อมเพลงแต่งอ๋อนี่เกษตรมีนในการมีนครูให้กินมีนดำน้อมคือเหมือนไอ้ในพัดดาจ้าจังยมดังผมยมบัดเอากดปะปอเลยบอแต่งอ๋อนู้ฮะจ้ามันท่าในไปได้มาจูบประตการนั้นคือเธอเอาอย่างดังให้เนี่ยครูเนี่ยครูกับบ้านจุ่มเหยียบได้เรือจัดต้มกระทะไงโขยบักวัดพลิดเอาใจยืงยืงเธอแต่เราทุกครูไอ้จ้าผัวไอ้ตุบใบเชก้าบ้านสรอนสเปะไม่กระได้ปนตายภาษาอินทุกนี่คือสำคัญผมพอจ้ายืงเธอตื้อไอ้เกย์ไปผัวไอ้ยืงโครงยืงโครงรูเก้บ้านจกใจปนังทะเกียร์อัดปากกาในตะกี้ควรนะปมีนให้ยืงยำชื่อเจ้าจ้าคือยืงมวยแต่ยืงสนับด้วยซ้อมให้ซ้อมพอในปีอย่างติดกฤตมือทาสลับปะกอนในรอยฉะต่างอ๋อไอ้ต่างอ๋อมาปะตายกันยาสุดาให้สมจุ่มเรียบจุนท่าสมเรียบบ่มแปะกรงประเนียงจีรีทีวีคืออ๋อแช่สมไปตาปันติดปันตายป้ายจิตเราแช่สมปุ๊บกันยากรรมลิซาวันนี้ชื่อบารมีบาดจึงกู้อ๋อเชื่อท่ายังบานสมได้ในปฏิการดอกอ๋อจ้ามันเลยตัดได้องโกคือจิตดำกุมนาแต่มาดองจังจุ่มเนื้อไปจุ่มเนื้อเตยแต่เมียนบารมีเตยแต่เมียนให้ยังชมโกนใจจำลองกล่าวชื่อให้กระลุกบารมีจะให้สำคัญพอดคือนับไปจบลาวนั่งมันเนี่ยมันเนี่ยคือภัยขบคณีมะขยมกับภัยได้ให้กันนั่งยมแผลบองจันจันในทั้งสายล่างพายเจียบานในทอดสปอร์ตไอ้นังเตี้ยได้ปัวแต่แบบปั้นในให้พายเจียมะกวาดถุงนี้แค่นั้นหัวไงปั้นใต้นับไปได้ปั้นล้มล้างเมียรำถ้าโดนใส่จบจังจีมัดอัศนามขมายนั่งต่างอ๋อให้อัดมีชื่อไอ้ต่างอ๋อขวานไปจับดามจอมโดยยิงกิ๊กได้จังนั่นแต่ปั้นนั่นไอ้ปองโอนจับรำมือเตี้ยสมันเตี้ยไปจับกันยาโซริดาเดี๋ยวซาตาไปได้โดยจำนวนจูจังท่ากันยาโซดาไปเดินเมียนเรือเพลียงคือมกกดมันแมนโซริดาเถอะระหดดอลจึงจับอารมณ์มกกดคือหาโดยจำนวนเดินเมียนกับพังในขนมขลุ่น
ហើយពេលដែលគាត់នៅក្រុងនេះគាត់ថតរូបជាមួយគណៈធិបតីដែលខ្ញុំធ្លាប់តែគិតនិយាយតាមត្រង់ណាដើម្បីដែលខ្ញុំចាប់អារម្មណ៍ដោយខ្ញុំចាប់អារម្មណ៍មែនគឺខ្ញុំក៏លេចឃើញសូរិដាពេលដែលថតរូបគឺយើងតែងតែញញឹមចាអត់ញញឹមសោះអត់ទេក្នុងរូបញញឹមតែខ្ញុំឃើញញញឹមខ្ញុំមិនដឹងតែខ្ញុំចាប់អារម្មណ៍មុខគាត់នៅពេលដែលគាត់ចាប់ដើមចូលចិត្តគណៈធិបតីថតរូបនោះគឺមុខគាត់នៅតែមិនមែនជាគាត់ទេប៉ុន្តែគាត់នៅសូរិដាដោះសម្លៀកបំពាក់ចេញភ្លាមគាត់ស្លៀកខោមកសូរិដាធម្មតាដើមធម្មតាចឹងតែពេលនៅស្លៀកហ្នឹងគឺក្រុងហ្នឹងគឺគាត់មិនមែនគាត់ហើយមួយទៀតនៅនាងហឹមសុភីក៏អញ្ចឹងដែរគាត់មិនជិងបាត់អប្សរាមហានគរចពប់ជើងនាងហឹមសុភីក៏មានរឿងដែរគឺគាត់ចពប់ជើងនៅលើឆាកនៅពេលនេះអ្នករាប់អប្សរាខាងឆ្វេងដៃយើងមួយទៀតគាត់គាត់ចឹងរហូតញ័ររហូតចា៎នេះសុទ្ធតែរឿងដែលកើតឡើងនៅក្នុងថ្ងៃនោះហើយអ្នកនាងហឹមសុភីហ្នឹងគាត់កាន់ស្បែកជើងរបស់នាងចន់ច័ន្ទលក្ខណៈមែនរបស់គាត់ទេខ្ញុំមានអារម្មណ៍ភ្លាមពីរនាក់មែនតែខ្ញុំទេអ្នកនាងសូលីកាក៏ចឹងដែរឆ្ងល់ថាអ្នកនាងហឹមសុភីមិនកាន់មកជើងជាប់អញ្ចឹងមិនក៏មិនប្រំពាក់ខាងស្អីតែចពប់មែនឲ្យយើងដឹងបាទអរគុណអរគុណច្រើននេះគាត់ទៅជាអពុទ្ធហេតុខ្លះប៉ុន្តែហើយនឹងជាអបិយជំនឿបើសិនជាបងប្អូនខ្លះគាត់ជឿប៉ុន្តែយើងខ្ញុំទាំងអស់គ្នាដែលជាសិល្បៈការនីសិល្បៈកគឺធ្លាប់មានគ្រូអាចារ្យអញ្ចឹងធ្លាប់ចូលរួមសម្ដែងយើងជឿចាឲ្យមិញកំពិសាចង់និយាយអីគេបាទប៉ូលីសហ្នឹងចានិយាយទៅថ្ងៃនោះនាងខ្ញុំបានឆេះសម្ពុតហូលរបស់នាងខ្ញុំដែរនិយាយទៅគិតតែខ្លួនឯងខុសអីមែនទេនាងខ្ញុំដឹងខ្លួនថានាងខ្ញុំនិយាយខុសពាក្យសម្ដីមួយម៉ាត់អញ្ចឹងចានិយាយពាក្យអីនិយាយទៅសូមអភ័យទោសហើយក៏សូមខមាទោសផងដែរនាងខ្ញុំឃើញលោកសវណ្ណមករាចានាងខ្ញុំឃើញលោកសវណ្ណមករាគាត់ក្រុងនៅសម្លៀកបំពាក់ព្រះបាទជ័យវរ្ម័នហើយនាងខ្ញុំក៏បាននិយាយលេងចានិយាយលេងទាំងអស់គ្នាណានាងអូយព្រះបាទជ័យវរ្ម័នសម័យនេះរៀងធាត់ដល់ហើយពេលខ្ញុំចាំបានថាចេះតខ្ញុំថាសម័យសម្បត្តិតេជោហើយអញ្ចឹងចាធាត់យើងសបោសบายទាំងអស់តែខ្ញុំថាខ្ញុំបានក្រុងគ្រឿងមកជាតំណាងរបស់ព្រះបាទជ័យវរ្ម័នទី7ទេចាអញ្ចឹងណាចានិយាយទៅសើចសบายខ្ញុំធ្វើមិនដឹងចានិយាយទៅលេងសើចទាំងអស់គ្នាគឺជុំគ្នាលេងសើចអញ្ចឹងហើយធ្វើឲ្យពេលហ្នឹងនេះខ្ញុំទៅដល់ទៅឈរចិត្តបងសូរីដាពេលហ្នឹងគាត់អលោះក៏ជ្រួចនៅមកគាត់អលោះហេអលោះមកខ្វាច់លើសពុតនេះខ្ញុំឆេះអស់ម្ដុំចាគាត់ឆ្ងល់ក៏ប៉ុន្តែអត់មានប៉ះពាល់ដល់សាច់នាងខ្ញុំអីឆេះតែសពុតទេចាបាទឆ្ងល់ថាសំលៀកបំពាក់ពនាងជេរីទីវីអត់ទេអីសោះចាំថានេះជាបារមីហើយយើងសម្ដែងនេះព្រឹត្តិការណ៍ដ៏អស្ចារ្យនៅទឹកដីនៃខេត្តអង្គរហើយទឹកដីអង្គរខេត្តសៀមរាបប៉ុន្តែទោះបីយ៉ាងណាយើងទទួលបានជោគជ័យសូមខមាទោសសូមអរគុណខុសឆ្គងប៉ុន្តែតែពិតបុព្វបរិបទរបស់យើងបានឲ្យយើងធ្វើជោគជ័យមែនព្រោះយើងបានកូនចៅចំនួនក្រោយខុសតោះអីកូនចៅអត់ដឹងទេប៉ុន្តែគាត់ណកូនចៅមានមនសិការមួយចង់យកវប្បធម៌និងអរិយធម៌ដ៏អង្អាចរបស់បុព្វបរិបទមកបង្ហាញជូននៅក្នុងសម័យដែលជួនេះឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិដឹងថាអរិយធម៌ខ្មែរឡើងដល់ចំណុចកំពូលព្រោះអីចា៎អីខ្លះហេតុអីបាទចា៎ហើយតំណាងឲ្យសិល្បករសិល្បករនេះខ្ញុំសូមអរគុណចំពោះមិត្តភក្តិទាំងអស់គ្នាដែលបានចូលរួមចំណែកជួយយ៉ាងសស្រាក់ស្រាំនៅក្នុងកម្មវិធីអង្គរសង្គ្រាននិងសូមអរគុណចំពោះក្រុមសហភាពសហព័ន្ធយុវជនកម្ពុជាដែលបានបង្កើតកម្មវិធីអង្គរសង្គ្រាននេះឡើងបង្ហាញឲ្យឃើញថាខ្មែរយើងមានភាពសាមគ្គីគ្នាដែលក្រុមសហភាពសហព័ន្ធយុវជនបានមុំមតិគ្នាពួតដៃគ្នាបង្កើតកម្មវិធីបង្ហាញពីភាពសស្រាក់ស្រាំរបស់ពួកគាត់ហើយយើងខ្ញុំដែលជាសិល្បករសិល្បករនេះក៏បានចូលរួមចំណែកហើយក៏បានបង្ហាញពីភាពសាមគ្គីគ្នានឹងគ្នាដើម្បីចូលរួមសម្ដែងនិងបង្កើតនៅកម្មវិធីនេះឲ្យកាន់តែមានភាពសប្បាយរីករាយនិងធ្វើយ៉ាងណាបានអស់ទីទឹកចិត្តបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនដែលនៅក្នុងឱកាសចូលឆ្នាំរៀងរាល់ឆ្នាំក៏បានប្រះចាកពីអ្វីដែលហៅថាការចូលរួមអបអរសាទរឆ្នាំថ្មីដែលគាត់បានឥឡូវនេះឲ្យតបន់ចូលឆ្នាំអត់ដងចូលឆ្នាំចិនយើងលេងបៀឥឡូវនេះចូលឆ្នាំខ្មែរលេងបៀឲ្យជុំគ្នាចាប់ដើមផឹកស៊ីបង្កើតទៅជារឿងរ៉ាវផ្សេងៗនៅក្នុងតាមភូមិស្រុកឬក៏តាមទីម្ដុំដានដែលមានអ្នកចូលរួមអបអរសាទរឬការផឹកស៊ីឬក៏លេងល្បែងពេលាដូចនិយាយចំគឺដូចជាលេងបៀដែលជាមិនមែនជាល្បែងប្រជាប្រិយខ្មែរចា៎ហើយនេះខ្ញុំសូមឲ្យតំណាងសិល្បករយើងលោកយ៉ែមសំអូនថាគាត់មានមតិអ្វីហើយក្នុងចិត្តយ៉ាងម៉េចដែរដែលការបងចូលរួមក្នុងកម្មវិធីអង្គរសង្គ្រាននេះចា៎បាទជាចុងក្រោយដោយសារពេលវេលាអង្គរសង្គ្រានរបស់យើងនៅក្នុងឆ្នាំ2013នេះបានបញ្ចប់ចា៎នឹងក៏ជាការអំពាវនាវដោយសារមានការសហការយ៉ាងមុតមមក៏ដូចជាការផ្ដល់នូវការសន្យាអំពីសហភាពសហព័ន្ធយុវជនកម្ពុជាលោកបានសន្យាថានៅឆ្នាំក្រោយលោកនឹងបង្កើតនៅកម្មវិធីនេះជូនដល់បងប្អូនប្រជាពលរដ្ឋ
ទាំងក្នុងនិងក្រៅប្រទេសព្រោះថាឥឡូវនៅនាងចន់ចាន់លក្ខណៈបងប្អូនប្រជាពលរដ្ឋខ្មែរយើងមិនថាខ្មែរមិនថាមកសាសបរទេសគាត់បានត្រៀមលក្ខណៈរួចជាស្រេចសម្រាប់ឆ្នាំក្រោយចា៎បាទព្រោះថាសហភាពសហព័ន្ធយុវជនកម្ពុជាបានសន្យាជូនដល់បងប្អូនប្រជាពលរដ្ឋឲ្យថានឹងមានកម្មវិធីពិសេសនេះនៅក្នុងឆ្នាំក្រោយជាបន្តទៀតនៅក្នុងនាមខ្ញុំបាទជាសិល្បករសិល្បករនីសូមអនុញ្ញាតអំពាវនាវបន្ថែមជូនចំពោះបងប្អូនប្រជាពលរដ្ឋទាំងអស់ជាពិសេសបងប្អូនមិត្តយុវវ័យទាំងអស់សូមមេត្តាចូលរួមឲ្យបានច្រើនកុសកលនៅក្នុងកម្មវិធីអង្គសង្គ្រានឆ្នាំ2014ដែលនឹងខិតមកដល់នៅក្នុងពេលឆាប់ៗនេះហើយអ្វីដែលជាការអំពាវនាវសម្រាប់យើងខ្ញុំជាសិល្បករសិល្បករនីសូមឲ្យមានការសន្យាបន្ថែមទៀតសម្រាប់មិត្តសិល្បករទាំងអស់គ្នាចូលរួមតែបើសិនយើងមានដូចក្នុងថ្ងៃនេះទៅចូលរួមបាទឲ្យតែប្រាប់ឲ្យតែប្រាប់មែនត្រូវមកគ្របចឹងហើយរៀបហើយណាទឹកហើយអត់ទេគឺថាខ្សែព្រេនឲ្យធំហ្មងចាំបាទអរគុណបាទអរគុណហើយនឹងមានការអំពាវនាវបន្ថែមទៀតជូនចំពោះមិត្តសិល្បករបងប្អូនវីរៈសិល្បកររៀមច្បងទាំងអស់ដែលលោកអវត្តមាននៅក្នុងថ្ងៃនេះបានចូលរួមណាខ្ញុំសូមឲ្យមានការសហការបន្ថែមហើយជាពិសេសទៅទៀតនេះគឺថាក្មួយឆ្នាំយើងមានតែម្ដងដើម្បីចងចាំនៅវប្បធម៌ដ៏ល្អត្រកាលនៃប្រទេសជាតិកម្ពុជារបស់យើងជាពិសេសលបែងប្រជាប្រិយគ្រប់បែបយ៉ាងទាំងអស់ដែលកប់ចោលជាយូរណាស់មកហើយសូមយើងក្រើនរំលឹកទាំងអស់គ្នាវិញនៅថ្ងៃចូលឆ្នាំប្រពៃណីខ្មែររបស់យើងឆ្នាំ2014ដែលនឹងខិតចូលមកមួយឆ្នាំទៀតហើយអ្វីដែលជាពិសេសជូនចំពោះបងប្អូនប្រជាពលរដ្ឋក៏ដូចជាបងប្អូនមិត្តយុវវ័យសូមមេត្តាចូលរួមឲ្យបានច្រើនកុសកលព្រោះថានេះគឺជាការលើកតម្កើងនៅវិស័យសិល្បៈក៏ដូចជាវប្បធម៌របស់ព្រះរាជាណាចក្រកម្ពុជារបស់យើងហើយជាពិសេសការដែលបង្កើតកម្មវិធីនឹងកូវត្តនេះគឺចង់សរបញ្ជាក់ឲ្យឃើញថាព្រះរាជាណាចក្រកម្ពុជាយើងមានអច្ឆរិយៈដ៏អស្ចារ្យមួយសម្រាប់បង្ហាញលើពិភពលោកយើងឲ្យដឹងថាគឺជាប្រាសាទក៏ដូចជាគឺជាបតិបាទបតិភពពិភពលោកបតិភពពិភពលោកពិតប្រាកដមែនហើយអស្ចារ្យពិតប្រាកដមែននៅលើទឹកដីនៃខេត្តសៀមរាបផងដែរចាអរគុណច្រើនសូមអរគុណចំពោះមិត្តសិល្បៈទាំងអស់គ្នាដែលបានចូលរួមចំណែកយ៉ាងសស្រាក់សស្រាំបូជាកម្លាំងកាយកម្លាំងចិត្តទោះជាពេលខ្លះយើងមានដូចថាបញ្ហាអន់ស្ពន់ចិត្តត្រង់ថាសម្ពាធសម្ដីរបស់នាងខ្ញុំដែលជាអ្នកគ្រប់គ្រងដោយសារនាងខ្ញុំចង់ឲ្យកម្មវិធីដំណើរការល្អអញ្ចឹងសូមអភ័យទោសបាទបើសិនជាមានពាក្យសម្ដីខុសឆ្គងបាទនិយាយទៅក៏កំហឹងឯងទាំងអស់ហ្នឹងគឺកប់ចោលនៅខេត្តសៀមរាបអស់ហើយអរគុណចា៎អូមានកំហឹងមែនតាអូខ្ញុំចង់ចាំតែគាត់មានកំហឹងមែនបាទគាត់និយាយទីទួចហ្នឹងមែនបាទនៅក្នុងវេទិកាថ្ងៃនេះកម្មវិធីរបស់យើងបានអញ្ជើញសិល្បករចូលរួមគ្រាន់តែជាមួយផ្នែកទេយើងនៅមានសិល្បករជាច្រើនទៀតដែលបានចូលរួមហើយពួកគាត់គឺតំណាងបង្ហាញឲ្យឃើញអំពីការចូលរួមនឹងឆន្ទៈរបស់សិល្បករហើយមួយទៀតក៏សូមចូលរួមកោតសរសើរនឹងលើកទឹកចិត្តចំពោះយុវជនអង្គសង្គ្រាមរបស់សហភាពសហព័ន្ធយុវជនកម្ពុជាដែលបានបង្ហាញឆន្ទៈយុវជននៅក្នុងសម័យថ្មីដែលបានចូលរួមចំណែកនៅក្នុងការអភិរក្សនិងបង្ហាញវប្បធម៌ជាតិជាពិសេសយើងឃើញពួកគាត់រស់រានសកម្មភាពគាត់រស់រវើកណាស់ធ្វើចរាចរសម្រាប់ភ្ញៀវទេសចរកាន់អៃកុំដូចប៉ូលីសចរាចរគាត់ចូលរួមធ្វើការជាមួយប៉ូលីសចរាចរឬសម្រាមរាល់ថ្ងៃទី2នៃពិធីបុណ្យចូលឆ្នាំគឺទីក្រុងអង្គរស្អាតអត់មានសម្រាមនេះជាសកម្មភាពដែលយើងសូមកោតសរសើរឆន្ទៈយុវជននៅក្នុងសម័យនេះហើយមួយវិញទៀតគោលដៅនៃកម្មវិធីអង្គសង្គ្រាមឆ្នាំ2013បានក្លាយទៅជាភាពជោគជ័យមួយដែលយើងចង់បានគឺចង់ឲ្យប្រជាជនកម្ពុជាចងចាំថាចូលឆ្នាំទៅលេងអង្គរជាពិសេសគឺភ្ញៀវទេសចរនឹងបន្តកំសាន្តនៅទឹកដីអង្គរនៃខេត្តសៀមរាបរបស់យើងទោះបីជាកាលពីមុននៅពេលដែលចូលឆ្នាំគឺគាត់ត្រូវធ្វើដំណើរហោះហើរទៅកំសាន្តប្រទេសជិតខាងហើយប៉ុន្តែឆ្នាំនេះយើងបានតាក់ទាញភ្ញៀវទេសចរអន្តរជាតិឲ្យនៅកំសាន្តកម្ពុជារហូតដល់ចប់រដូវនៃការធ្វើដំណើររបស់ពួកគាត់សូមឲ្យប្រជាជនកម្ពុជាចូលរួមជាមួយនឹងអង្គសង្គ្រាមនៅឆ្នាំក្រោយព្រោះកម្មវិធីនេះជារបស់ប្រជាជនកម្ពុជាគ្រប់រូបមិនមែនជារបស់បុគ្គលណាមួយនោះទេសូមឲ្យកម្មវិធីអង្គសង្គ្រាមស្ថិតនៅក្នុងអារម្មណ៍របស់បងប្អូនប្រជាពលរដ្ឋខ្មែរគ្រប់រូបនឹងស្ថិតនៅក្នុងបេះដូងរបស់បងប្អូនហើយសូមឲ្យឆ្នាំក្រោយត្រូវគិតថាឲ្យតែបន្តចូលឆ្នាំខ្មែរគឺជាកម្មវិធីអង្គសង្គ្រាមសម្រាប់ពេលនេះកម្មវិធីរបស់យើងក៏ចូលដល់ទីបញ្ចប់ទៅហើយដែរសូមអរគុណថ្មីចំពោះបងប្អូនមិត្តសិល្បករទាំងអស់ដែលបានអញ្ជើញចូលរួមហើយកម្មវិធីរបស់យើងសូមអរគុណរាល់បណ្ដាអ្នកឧបត្ថម្ភកម្មវិធីដែលមានដូចជាស្រាបៀរកម្ពុជាភេសជ្ជៈប៉ូវកម្លាំងអាកាសទឹកផ្លែឈើអូឡាទេវិជ័យវិដានហាងលោកកាបផាការីហើយនាងខ្ញុំសូមអរគុណចំពោះហាងកាដេសលៀមពាក់ដានាម៉ាដែលបានផ្ដល់ជាសលៀមពាក់ដល់នាងខ្ញុំដែលមានទីតាំងស្ថិតនៅបណ្ដោយផ្លូវកម្ពុជាក្រោមទំនាក់ទំនងទូរស័ព្ទលេខ0965535555ហើយក៏សូមអរគុណចំពោះចន់ច័ន្ទសាឡនផងដែរទូរស័ព្ទលេខ010 2307790សូមអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកសូមគ្រប់ជូនពរសុខភាពល្អសំណាងល្អនិងសុបិនល្អនៅក្នុងរាត្រីនេះសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា